តាមតាណានុក្រមតោសិក្ដីគោរពនិងសិក្ដីជ្រះថ្លាក៏សូមនមស្ការក្រាបថ្វាយបង្គំចំពោះគ្រូចារិកាវត្តមណ្ឌលនាវាទូទាំងប្រជារាជ្យកម្ពុជាដល់សិក្ដីជ្រះថ្លាក៏សូមនមស្ការក្រាបថ្វាយបង្គំលោកគ្រូសូមស្ដាំស្វែងតាមមន្ត
្ដលវត្តអារាមទូទាំងប្រជាជាតិកម្ពុជាតាមសេចក្តីគោរពនិងសេចក្តីជ្រះថ្លាក៏សូមនមស្ការប្រថ្វាយបង្គំចំពោះបតេរានុតេរៈទូព្រះអង្គមន្ទូលវត្តអារាមអង្គតតាបតេរៈដែលមានព្រះវត្តមាននៅក្នុងទីនេះដោយសេចក្តីជ្រះថ្លាហើយក៏សូមចម្រើនពរដល់ញាតិញោមសាធុសត្វបរិសុទ្ធប្រុសស្រីទាំងអស់ដែលបានអញ្ជើញពីទីចិត្តនិងទីឆ្ងាយទូទាំងប្រជាជាតិកម្ពុជាតាមឋានានុក្រមឋានៈពរហោមនោណានៀបលោកមេគុំលោកមេភូមិសមាជិកសមាជិកាទីយុធាការឧបាសកឧបាសិកាតោកុមារាកុមារីយុវជនយុវតីទាំងអស់និស្សិតបញ្ញវន្តនៅក្នុងភូមិតមរទាំងមូលអកសងចម្រើនពរដល់ញាតិញោមសាសការីកម្មករកម្មការនីដោយបងប្រុសបងស្រីដោយសេចក្តីរកអានំពេអង្គខ្ញុំគណៈសមាធិអជិលិយសំដាយនៅក្នុងវេលាអបាណេអកសងចម្រើនពរថាបាទភាពសំដែងទៅអាចមានការលើកលោកអក្សរៈពាក្យបាលីសេចក្តីអធិប្បាយមិនចំត្រង់កន្លែងណាមួយកសោមញាតិញោមខន្តីអភ័យអទោសដល់អង្គខ្ញុំប្រកាសរណាអតមាភិបជាអ្នកសំដែងផ្លែនៅព្រះធម៌នៅក្នុងវេលាឱកាសនេះដែរកាលណាបាត់មាភិបសំដែងទៅនោះចឹងដូចជានៅក្នុងវេលាឱកាសនេះដែរដែលញាតិញោមសាធុសពរប្រុសស្រីទាំងអស់ដែលជាតមីតាមទៀនបទៀងតាមបុណ្យក៏បានឆ្លងតាមស្ដាប់បានលឺនៅព្រះធម៌តែសំដែងអំពីបុណ្យជាវណ្ណកិច្ចក្តីឬក៏បុណ្យតេកណានៅបទៀងក្តីបុណ្យបច្ច័យ4ក្តីផងទៅតែបុណ្យខួបគម្រប់តាល10ឆ្នាំក្តី20ឆ្នាំក្តីនោះចំទេញាតិញោមតែតែបានលឺតែតែបានស្ដាប់ក្នុងវេលាឱកាសណាមួយចំណងក្នុងវេលាអបការនេះតាមផ្នែកភាវីអ្នកសំដែងផ្នែកនៅព្រះធម៌បែងបែងជាអំពីព្រះគុណព្រះទៀនតែញាតិញោមជាពុទ្ធបរិស័ទតែងតែប្រោសធ្វើមិនថាគុណជាបណៈកិច្ចក្តីមិនថាតាគុណសង្ឃក្តីមិនថាគុណតេកណានុបទានក្តីនោះគឺតែងតែប្រោសធ្វើជារៀងរាល់ថ្ងៃឬក៏ជារៀងរាល់ទឹកជារៀងរាល់ខែតែតែរលឹកនៃលៀបរបស់ព្រះដំណិភាគឺព្រះសមណៈគោតមនៃយើងតែព្រះអង្គបានចូលប្រណិព្វានទៅអស់ចំនួន2ឆ្នាំ2365ឆ្នាំក៏ប៉ុន្តែក៏ប៉ុន្តែរាជញាណតែនឹងជឿជាក់លើពុទ្ធសាសនាតែនឹងជឿលើកម្មផលរាល់បងមនុស្សទូទៅទុកកាលៈទេសៈតាំងពីអាយុចាប់បរិសន្ធិរហូតប្រសូតហើយរហូតដល់ជីវិតនិសង្ខាររបស់មនុស្សបានទៀងចេះអំពីលោកនេះទៅលោកខាងមុខនោះសំខាន់បំផុតតែញាតិញោមជាពុទ្ធបរិស័ទទាំងអស់មិនដឹងថាជីវិតរបស់យើងគឺទៅទីណាទៅកន្លែងណាក៏មិនអាចកំណត់នៃអាយុរបស់យើងបានក៏មិនអាចកំណត់នៃសង្ខាររបស់យើងបានដែរអញ្ចឹងគឺកំណត់បាននេះគឺមានតែសន្សំនៅសេចក្តីល្អសន្សំនៅសេចក្តីសុខ
ដែលពេលដែលមានភាពព្រះអង្គទ្រង់ថាសម្ដែងហើយបញ្ញកម្មាំងវាចាកម្មាំងបត្យកណងបត្យកណងមនោកម្មាំងបតិទីទេបត្យកណាក្នុងថ្ងៃនោះកាយកម្មក៏ចូលថានាំឲ្យមានសេចក្តីចម្រើនវិច័យកម្មក៏ឈ្មោះថានាំឲ្យមានសេចក្តីចម្រើនមនោកម្មក៏ឈ្មោះថានាំឲ្យមានសេចក្តីចម្រើនកើតឡើងអពីញាតិញោមប្រកបការធ្វើដាក់ចិត្តដាក់កាយពោះនៅសេចក្តីល្អឬគេហៅថាមង្គលទាំង38ប្រការដែលញាតិញោមតែងតែប្រកបធ្វើជារៀងរាល់ថ្ងៃយ៉ាងណាមិញក៏ដោយទោះជាក្នុងវេលាឱកាសនេះដោយកូនប្រុសស្រីបត្រាបត្រីនៃអបាញ់ជីការជាណានតែគាត់បានធ្វើការមរណៈទៅនោះក្នុងថ្មីថ្មីនេះចំនួននឹងពីយុគនឹងយុគនេះហើយចឹងគឺបបការីជនរបស់ញាតិញោមប្រុសស្រីមិនដឹងនឹងការក្នុងទីដែលថោទាបឬទីមរៀតស្មើឬទៅការក្នុងទីដែលពងពុះទៅពុះណាមួយមានអាកាសទេវតាអរូបទេវតាអពូនជូនទេវតាទាំងឡាយនោះគឺយើងមិនអាចកំណត់បានទេគឺមានតែសេចក្តីល្អការធ្វើបុណ្យការធ្វើទានការរសាទតទាំងអស់នេះឯងគឺអាចជួយដាស់សតិវិញ្ញាណនៃខន្ធពីបបការីជនរបស់ញាតិញោមដែលបានព្រះចាស់លោកគឺទៅលោកខាងមកនោះចឹងដូចជាក្នុងវេលាឱកាសនេះនឹកឃើញថាបងប្រុសបងស្រីអូនប្រុសអូនស្រីដែលជាអ្នកសម័យដើមទៀនបទានតាមបុណ្យបានជឿទៅលើព្រះពុទ្ធសាសនាក៏បានធ្វើបុណ្យជាបណ្ណាកិច្ចដើម្បីឲ្យទូមហាបុរសតាមអបាយសិកាជាណែនតែត្រូវជាអពុកតែត្រូវជាម្ដាយត្រូវជាជ័យត្រូវជាទីទួតតែបានជាចាស់អំពីលោកនេះទៅបើជាបានសក់ជាណែនមានជនមានយុ88ព្រះវស្សាចឹងវាច្រើនណាស់ញាតិញោមតាមចឹងទៅតាមពិតទៅខ្ញុំញោមនៅភូមិវាជុះវែងណាចាំចាំយុវែងមែនលោកយាយម៉ែមុននោះច្រើនតើហើយតើថ្ងៃណាដែរដោយជំនាញឯងភាពចិត្តហ្នឹងគឺសំដែងរធទីស្នាហ្នឹងម៉ោង6ដែរនៅខាងទឹកល្អនឹងប្របានតាមមិនអាចសំដែងបានទេគួរនៅស្ងាយផងណាហើយឡងទីជួបប្រជុំក៏វាឲ្យកតាគឺគ្រូវិចារតិកាវត្តទឹកល្អនឹងហើយអវនាមស្រីវនាមស្រីអត់ដឹងដែរណាវត្តស្មាជាប់រវល់ចឹងទេក៏មានឱកាសនៅក្នុងទូលាឱកាសនេះហើយតើអ្នកស្រីញឹកវានណាញោមអ្នកស្រីញឹកវាននៅមុខនេះមើលមិនចង់ស្គាល់ណាតើអាចារ្យទៅវត្តតាមចឹងនេះជួយដល់ផងតែគឺមានហើយអង្គយើងណាទីពីរគឺលោកញឹកអានហើយញោមលើកតែញឹកអាននៅក្នុងមុខទី3គឺលោកបងអេមណាញោម
អបាឡោទេពុនគឺលោកញាក់អាតណាញោមញាក់អាតអអូណាស់មើលស្គាល់ណាមើលទីគឺអ្នកស្រីញាក់ខំតែលោកគ្រូខ្ញុំតែបើអានឈ្មោះខុសស្បីប្រាប់ផងណាព្រោះអត់ចេះអសរឆ្លាក់ទេតើខ្លះអានដាច់ហ្នឹងណាមួយទៀតគឺអ្នកស្រីញឹករ៉ាន់ណាយោអមួយទៀតគឺអ្នកស្រីអូវ៉ានីអលើកដៃចាំបានអត់ខុសញោមញោមមួយទៀតគឺអ្នកស្រីញឹកទួននៅមុខដែរទៅគេគឺញឹកទៅមកខ្ញុំតែគេសិក្សាសម័យដើមទៀនប្រធានតាមកុកយ៉ាងនេះញោមណាគឺខ្មែរសុទ្ធណាបើដូចខ្មែរម៉ៅរួចញោមណាអូមែនអីសអីម៉ាំងណាហ្នឹងហើយតែសារតាពីមកមិនគុំសដែរហ្នឹងណាហើយនៅនោះគឺអីគឺសំណងអណែមិនគួរមកស្កាត់ព្រៃណាចង់ទៅខ្មៅលៀបណាមួយចិត្តច្រើនបងយកអត់តែតាមកាត់ណងវាទេចាំថាលើកំពងចឹងទៅដាក់នៅក្នុងព្រលាអូកាសនេះតែបញ្ញារួមទៅការស្មាប់ញោមតាំងហើយណានៅក្នុងសង្គមយើងគឺយើងអាចតាំងខ្លះខ្លះអំពីការព្រោះនៅជីវិតនៅក្នុងសង្គមរបស់យើងព្រោះថាញោមឈឺអ្វីក៏អត់ស្មានមិនដឹងណារូបអ្វីក៏អត់ស្មានមិនដឹងអត់ដឹងទេណាតតែលែងកងថាមិនដឹងណាហើយតមុនក៏កោទៀតហ្នឹងមិនដឹងតែបើអត់ដឹងអត់ទៀតណាហ្នឹងអញ្ចឹងចឹងការស្មាប់នេះញោមដឹងហើយណាមិនមែនគាត់តែអបាសិកាជាណាទេហើយក៏មិនមែនជាអបាសិកាទេសួរណេដែរណាមានទៀតទៀតញោមណាពីព្រះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងនៅក្នុងវិសាបាលីថាអនិច្ចំទុក្ខំអនត្តាណាអនិច្ចំគឺសភាពប្រែប្រួលមិនទៀងមិនថាមនុស្សមិនថាសត្វមិនថាទេវតាអីទេណាគឺសត្វតែវាមិនទៀងទាំងអស់វារួមទៅអាចតែមានរូបអាចតែមានរាងជីវិតរបស់យើងតែមានការមិនទៀងទាំងអស់ណាសូម្បីតែរបស់វត្ថុដូចជាម៉ូតូដូចជាឡានប្រទេសអីចឹងទៅតែមិនអាចធ្វើចលនាបានវាគ្រាន់តែយើងនឹងប្រើវាណាក៏វានៅតែខូចក៏វានៅតែចាស់ណាចាស់ទម្រង់តែមនុស្សយើងប៉ុន្តែមនុស្សយើងណាវាជាវត្ថុទៅទៀតណាទីមួយទៅជីវិតរបស់យើងតាមឆ្នាំអវ័យតាមកាលតាមពីវិបាកអវ័យក៏ដោយមិនតាមកាលឬក៏មិនតាមកាលគឺខិតលើកម្មរបស់យើងគ្រប់គ្រប់ទាំងអស់ហើយមិនមែនថា
បួសហើយអត់ចុកទេតាញោមណាបួសក៏ចុកដែរណាប៉ុន្តែដល់ថ្ងៃឆ្នាំ3វិញទៅលោកអញអវិស្រូរួនអាកែមិនមិនទៅមុនញោមទៅទៀតដល់ហ្នឹងហើយមើលទៅជួលោកតាមើលចាអញ្ចឹងកុំថាណាទៅថាលោកបានអត់ចុកអញ្ចឹងទៅទូនជាអត់អត់ទេនឹងហើយកុំអីចង់ទៅគឺដោយការសេចក្តីស្នាប់នេះតែមិនទៀងអ្វីដែលកើតតែមិនទៀងនោះចាហើយដូចជាចំនួននៃព្រះតមានភាដែលព្រះអង្គទ្រង់ប្រសាទនៅនាងបទុមតីណានាងបទុមតីហើយនៅបរមម្នាក់ហើយឈ្មោះតែថាសុគៈបណីណាស់ញញោមតែគ្នាទាំងពីរនេះហ្នឹងខ្លួនហ្នឹងអត់មានគិតថាធ្វើអ្វីដែលទៅក្នុងសង្គមទេតែនាងគ្នាហ្នឹងគឺលេងដល់បែងគ្រប់បែបយ៉ាងទាំងអស់ទៅគិតថាជីវិតរបស់ខ្លួនហ្នឹងគឺតែនៅក្នុងជីវិតអមតៈណាអញ្ចឹងគឺសូម្បីតែសាវៈរបស់ព្រះសម្មាសម្ពុទ្ធនឹងដែលព្រះអង្គបានទៅប្រោះសាទលោកជារៀងរាល់ថ្ងៃជាម្ដាយជាឪពុកជាសទ្ធិជាបរិវាររបស់សទ្ធិនឹងគឺធ្វើបន្តរាល់ថ្ងៃអត់តែពីអ្នកនឹងថ្លែងបណ្ដាខ្លួនខ្លួនអីសោះនឹកឃើញថាកើតមកជាមនុស្សអរដសាយសិនដល់បីចាំធ្វើប៉ុននេះអស់ឥឡូវនឹកអញ្ចឹងណាញោមដល់គ្នាទៅលេងដល់បែងស៊ីសងអីចឹងទៅតើមានលុយមានកាក់តើអពុករបស់ខ្លួននឹងបានចែកទ្រព្យសម្បត្តិឲ្យអស់អញ្ចឹងទៅអពុករបស់ខ្លួននឹងពីរបស់ស្នាប់បាត់ទៅទាំងអស់ល្មមណាហើយអពុកស្នាប់ហើយក៏មិនញាក់សតិមិនញាក់អារម្មណ៍មួយថាអាជីវិតរបស់យើងវាមិនទៀងក៏នៅតែប្រព្រឹត្តនៅសេចក្តីអាក្រក់ជារៀងរាល់ពេលអញ្ចឹងទៅបើដល់ពេលថ្ងៃមួយដឹងខ្លួនដល់ដល់ពេលវ័យចាស់ជរាជំពាក់អ្នកភូមិជំពាក់អ្នកស្រុកគ្រប់ទិសទីទាំងអស់ណាគ្រប់ទាំងអស់ដល់ពេលថ្ងៃមួយនេះគឺទៅកន្លែងណាក៏គេមិននិយាយរកទៅកន្លែងណាគេមិនរកអានទៅកន្លែងណាក៏គេអត់ពើណាញញោមយ៉ាងណាមិញក៏ដោយទៅជាយើងនៅក្នុងបច្ចុប្បន្នសង្គមនេះអ្នកល្អស្រឡាញ់ល្អអ្នកអាក្រក់ស្រឡាញ់អាក្រក់ហើយជឿឯងញញោមអញ្ញាញោមក៏អ្នកល្អស្រឡាញ់ល្អអ្នកអាក្រក់ស្រឡាញ់អាក្រក់ហើយវាអាចទៅបាញ់អីជាមួយគ្នាអ្នកល្អទៅជាមួយអាក្រក់ក៏អាចមាននៅជាមួយគ្នាកើតទេអញ្ចឹងបានថាព្រះរាមានៅព្រះអង្គទ្រង់ត្រាស់សម្ដែងទេវតានៅជាមួយទេវតាទេវតានៅជាមួយខ្មោចខ្មោចនៅជាមួយទេវតាដល់ដល់ពេលខ្មោចនៅជាមួយខ្មោចនោះវាអញ្ចឹងអញ្ចឹងបានថាបែងចែកមនុស្សអាក្រក់វានៅតែជាមួយអាក្រក់គឺត្រូវគ្នាមែនតើត្រូវគ្នាណាស់ហើយយើងធ្វើបុណ្យយើងធ្វើទានអីអញ្ចឹងទៅ
ហើយអ្នកអត់ធ្វើទៀនអ្នកអត់ធ្វើបុណ្យតែអ្នកជំទាស់លោកសុំឯងចេះលោកសុំឯងចូលចូលឲ្យណែអញ្ចឹងណាយកតែមិនថាខ្មោចនៅជាមួយខ្មោចគឺកៅគ្នានោះអត់តែធ្វើបុណ្យអត់តែធ្វើទៀនទេអ្នកអត់តែធ្វើទេទោះជាយ៉ាងណាយ៉ាងណាឪពុកម្ដាយមានការឈឺតម្កាត់មានការឈឺវិលមុខតវត្តតែខ្វាន់ជើងតាមរួយក្តីឯងអត់អត់ទៅមិនឯងអត់អត់ទៅសំខាន់គឺប្រែខ្លួនឯងណាអញ្ចឹងញោមនឹងថាខ្មោចនៅជាមួយខ្មោចអត់មានតើឃើញថាធ្វើបុណ្យធ្វើទានអីទេដូចជាមនីមិនទុំនឹងជាដើមមិនញោមណាមានឈ្មោះចឹងឯងញោមហើយញោមនៅក្នុងនេះអត់មានទេក៏អត់មានត្រូវនកុំឲ្យទុយឬនឹងពេកអត់ដូចយើងនឹងវិញបញ្ញាមងញោមបញ្ញារូបរបស់ញ៉ៃអត់ត្រៃអត់ក្រំណាស់ហ្នឹងហើយតើឡើងពេលខ្លួនអញ្ចឹងតំណងគ្នាទៅវេច្បាយវគ្គលុយអ្នកស្រុកអ្នកស្រុកនឹងក៏ទៅទៀមទីចុងមែនអព្រះសម័យសាមពុទ្ធព្រះអង្គទ្រង់ថាសម្ដែងលើខាងអនិច្ចំគឺសភាពប្រែប្រួលវាមិនទៀមទេអត់ទៅវាមិនទាត់តែទៅតាមកម្មរបស់យើងតើឡើងពេលអញ្ចឹងវាគេក៏មិនកើតអីក៏ទៅណាទៅណាក៏មិនកើតក៏អត់មានអ្វីទេញាតិញោមគឺមានតែការរត់ចោលខ្លួនរត់ចោលស្រុកគឺរត់ទៅដោយការដើម្បីចង់ឆ្នាំនៅកាសមុទ្រតោះណាចង់ឆ្នាំវិញណាតែដោយសារតែគិតខុសអំពីឪពុកម្ដាយរបស់ខ្លួនតែឪពុកម្ដាយខំចិញ្ចឹមបីបាច់ថែរក្សាឲ្យស្គាល់ល្អឲ្យស្គាល់ខុសឲ្យស្គាល់ត្រូវកន្លែងណាដែលគ្រូក៏ពិតកន្លែងណាដែលមិនគ្រូក៏ពិតទៅក៏ពិតតែកន្លែងដែលខុសអញ្ចឹងទៅក៏នាំគ្នាធ្វើពួនមួយនឹងតោអាវពួកអាមាតទាំងឡាយចំពោះនឹងឯងមកមហាជីវិតរបស់ខ្លួនពួកអាមាតទាំងឡាយក៏វាមិនអាចធានដែរអត់ធានទេអត់ធានពីពួកសម្រាប់អនុមធម្មតាទេអញ្ចឹងទៅក៏នាំគ្នាទៅបែរទៅស្ទឹងទៅមហាសមុទ្រដើម្បីឲ្យឆ្លងទាំងអស់គ្នាក៏ប៉ុន្តែអាជីវិតតែមិនទាន់ស្ងាត់ហើយទោះជាយ៉ាងណាក៏មិនស្ងាត់ដែរញោមអត់ទាន់ស្ងាត់ទេចឹងលោកញោមបងប្អូនយុវជនយុវតីក្តីលើតាមម្ដាយសង្គម Facebook គឺឃើញហើយណាឃើញយ៉ាងម៉េចអង្គា7ជាន់នៅក្រុងប្រសិទ្ធនោះនឹងគាត់មើលមនុស្សដែលត្រូវស្ងាត់គឺស្ងាត់មនុស្សដែលអត់អត់ក្រុងគេឲ្យកប់ឲ្យនៅតែមិនស្ងាត់ទីញោមគិតមើលនឹងអញ្ចឹងទោះតាហេតុបួនយ៉ាងណាយ៉ាងណាបាយជុះមិនទាន់ស្ងាត់ពុនច្រើនក៏មិនទាន់ស្ងាត់ដែរណាយ៉ាងណាមិញដោយអបាសិកាជាណាត់អញ្ចឹងជីវិតរបស់គាត់គឺអត់ត្រឹមនឹងជីវិតរបស់គាត់គឺលាចាក់អំពីកូនលាចាក់អំពីកូនចៅលាចាក់អំពីកូនប្រសាកូនមកកាចៅជាដើមទៅលាចាក់អំពីផ្ទះបីភូមិស្រុកគឺលាទៅពេលនេះហើយមិនអាចទាញឲ្យគាត់មកវិញបានទេណាមិនអាចទាញបានទេអញ្ចឹងយ៉ាងណាមិនដូចជានាងមនីមតុងអញ្ចឹងចង់ឆ្លាក់ណាស់ឲ្យសាងដៃជំពាក់លុយពាក់ចំណល់អ្នកភូមិអ្នកស្រុក
ដល់ទៅដល់កណ្ដាលសមុទ្រអាលោកជាបាក់ទៅបាក់ទៅបាក់ទៅមកខាងអាដែរណាអានឹងគឺជីវិតវាមិនទាន់ស្លាប់ដូចយ៉ាងណាយ៉ាងណាក៏ដោយជីវិតរបស់យើងក៏មិនទាន់ស្លាប់ដែរយ៉ាងណាយុវជនយុវតីបងប្រុសបងស្រីចង់ធ្វើអតិធិធិក្តីនឹងជួនកាលទៅកំពុងតែចង់អតិធិធិឪពុកម្ដាយទាន់ក៏ទៅចាប់មកវិញទៅនឹងមានចង់ខ្លះទៅក៏លូតទឹកលូតស្ពីនឯងចឹងទៅណាតែខ្លះហើយឪពុកមិនទាន់ស្រង់នឹងឃើញរស់វិញទៅនឹងមានតាមកម្មទៅតាមយថាទៅតាមបុណ្យកុសលដែលយើងបានធ្វើអតីតកាលមកដែលយើងបានប្រសងរសិលដែលព្រះដំណិភាសំដែងហើយថាបាណាទេបាតាឯសត្វមានជីវិតទាំងឡាយយើងក៏លងហើយរវាងចាស់ហើយជីវិតរបស់យើងក៏វាចាស់នៅពេលនឹងដែរចឹងបានថាអវ័យក៏ដោយដូចជាក្នុងពេលនេះជាដើមហើយយើងធ្វើបុណ្យនេះគឺថាល្អណាស់ប្រពៃណាស់ញាតិញោមព្រមានកណ្ដាប្រវៃកាប្រវៃរួចពេញតោខែដាច់អីទេយើងធ្វើបន់មួថ្ងៃដូចញោមញោមចឹងអាចធ្វើរាល់ថ្ងៃណាហើយធ្វើរាល់ថ្ងៃនេះគឺញោមអត់ដឹងទេដឹងធ្វើកន្លែងណាដឹងកន្លែងណាញាតិញោមហើយញាតិញោមអត់ដឹងអានេះបាទស្មាក៏អត់ដឹងដែរញោមព្រោះញោមនៅផ្ទះញោមណាហើយបាទស្មាមិនដឹងអាត្មាអត់មានញាញោមក៏មិនដែរកូនច្រើនជាងញោមនៅ19អង្គរាល់ថ្ងៃ19អង្គហើយរាល់ថ្ងៃអពិទឹកសុទ្ធអពិទឹកសុទ្ធវិជ្ជាអពិវិជ្ជាទឹកសុទ្ធអពិទឹកសុទ្ធទាំងហានគ្រប់ពេលវេលាទាំងអស់ណានេះគឺជាបុណ្យរាល់ថ្ងៃឯយ៉ាងណាមិញញោមក៏អញ្ចឹងដែរក៏ប៉ុន្តែកាលយើងធ្វើបុណ្យរាល់ថ្ងៃនេះគឺតែតាមតណ្ណកាលដូចជាឲ្យកូនអញ្ចឹងទៅណា100ក្តី200ក្តី300ក្តីរាល់ថ្ងៃនេះជាបុណ្យរបស់ញាតិញោមហើយណាដល់ឲ្យពេលល្អដូចជានៅក្នុងវេលាឱកាសនេះបុណ្យធំប៉ុណ្ណាបុណ្យយ៉ាងណាយ៉ាងណាទេញាតិញោមគឺច្រើនណាស់វាមិនអាចប្រមាណមិនត្រូវទេចឹងបានថាបុណ្យគឺប្រែដល់សេចក្តីល្អបុណ្យចម្រើននៅអាយុរបស់យើងបុណ្យចម្រើនអាយុសាស្ត្ររបស់យើងបុណ្យចម្រើននៅកេរ្តិ៍ឈ្មោះរបស់យើងបុណ្យរក្សានៅសេចក្តីសុខរបស់យើងបុណ្យរក្សានៅលាភរបស់យើងគ្រប់ពេលវេលាទាំងអស់ណាចឹងគឺបុណ្យនោះគឺខ្លាំងមែនតើញាតិញោមក៏ប៉ុន្តែវាខុសពីសេចក្តីបាបតែណាបើយើងធ្វើបាបបុណ្យកុសលរបស់យើងទៅតាមនឹងដែរចឹងបានថាព្រះរាមានព្រះអង្គទ្រង់ថាសំឡែងបុណ្យវាបុណ្យឯបាបវាបែងចែកគ្រប់គ្នាហើយការធ្វើបាបខុសណាស់ញោមអើយញោមគឺអត់ញោមបាបខុសណាស់ញោមធ្វើបាបខុសអាតម្រង់បានខុសអាហើយបើធ្វើបុណ្យអត់ខុសទេណាដើរដើរទៅថ្មនៅកណ្ដាលផ្លូវដើរដើរបណ្ណានៅបណ្ដាផ្លូវឬបោះចេញពីវល់ផ្លូវហ្នឹងបន់មួយទៀតហើយបើបាបវិញណាញោមណាព្រះអង្គនៅក្រោយហ្នឹងអត់ដែលអត់ឃើញមកអត់យកមកបញ្ចូលមកប្រកាសមកណាទំរងបាបរបស់បានថានៅបបសក់ទំរងបានសក្តិពេជ្រមួយ
លោកតាមុតរាអស់មកនឹងតែធ្វើបាបបាបណាយោបាបណាអ្នកធ្វើបាបគំទី1ត្រណៈកាលចិត្តចង់បាញ់សត្វទុកមនុស្សងកាត់តងពីមទុកមិញបង្រៀនលោកនឹងបាក់រឿងហ្នឹងនិយាយនិយាយដល់ចិត្តទៅភ្នែកអង្គអង្គណាអនុយធម៌ខ្លួនពេកណានឹងបញ្ជូនលោកទៅដល់ចិត្តទៅភ្នែកអង្គអង្គតែការធ្វើបុណ្យការធ្វើទានវាស្រួលក៏មិនដែរធ្វើបាបពិបាកមែនទម្រង់នឹងបានសាក់នឹងកាប់បុណ្យព្រៀមទីនឹងក៏ស៊ូចិត្តខំអីផងបាញ់ខ្លួនឯងនេះបងណានឹងវាបាក់អញ្ចឹងកាប់បុណ្យនេះគឺស្រួលណាស់អញ្ចឹងយ៉ាងណាមិញបុណ្យទៅឲ្យផលបានសេចក្តីសុខសេចក្តីចម្រើនបើផលបាបវិញគឺវេទនាវេទនាណាញោមតែក៏មិនដែរយើងក្នុងសង្គមបច្ចុប្បន្ននេះវាមានតិចវាមានច្រើនទៅមិនមែនថាបានប៉ុនច្រើនទៅសុខបច្រើនទាំងអត់ទេវិលាយឡំជាមួយគ្នាកាលណាបើយើងបានធ្វើប៉ុនច្រើនអសុបិទុកនោះវាបាញ់បង់អញ្ចឹងណាកាលណាបើយើងអត់បានធ្វើប៉ុនធ្វើទៀនធ្វើតែបាបអសុបិទុកវាច្រើនគ្រប់កាលណាទីស័យអញ្ចឹងដូចជានាងមនីមន្តុំអញ្ចឹងញាតិញោមដល់តែពេលអញ្ចឹងទៅមិនចង់ស្នាប់ទេតងងគ្នានឹងដើរវិទ្យាកាអែសំលៀកបំពាក់ហ្នឹងទៅក្នុងព្រៃណាចូលរឿងហ្នឹងវិញញោមអនិច្ចំអាចវាមិនទៀងតើឡងគ្នាចូលទៅក្នុងព្រៃថារបៃតាព្រៃហ្នឹងគឺកាយស្អាវណាមានខ្លាធំខ្លាតូចខ្លាអំបងមានសត្វអាសេរពុទ្ធគ្រប់បែបយ៉ាងទាំងអស់ចង់ស្នាប់ចូលទៅឆ្នាំជ្រាបញាញោមរហូតដល់12យោទេណោះណា12យោបើយើងវិញវិញនិយាយពីបច្ចុប្បន្ននេះដល់យ៉ាងណាទេណាហើយ12យោយងពីសង្គមមុនពីយើងកន្លែងតំណែងធัวកន្លែងទីឆ្នាទៅវត្តកពតទៅហើយ3ខែណោះមែនទេញាតិញោមបើយើង3ខែមុនមានផ្លូវឯងអត់ផងណាសត្វប្រៃ3ខែអត់ដល់ដល់វត្តកពតតែដល់វាអស់ហើយណាហើយវាអត់លោតាមបាន10នាទីទេក៏ប៉ុន្តែការទេសនានេះលោកចាំសក់ប្រកបចាំលោកថ្ងៃមិញហ្នឹងណាចាំជិលមកជាមួយគាត់ទុកលោកទៅជិលមកខាងនោះបានតែជន់ជៀវដល់ពេលគង់គង់ខាងចាំមកខាងលោកតលោកហ្នឹងយូរយូរម្ល៉េះណាយាយវិចិត្រទៅវិញឯលោកនេះចាំថ្ងៃណាមកណាមកជួងអឺរមសកាយណាមិញហ្នឹងណាតែពេលចឹងឃើញយោទៅអញ្ចឹងទេអពន្ធវសាយើងនឹងវាអាចកើតឡើងនៅពេលហ្នឹងដែរណាតែដល់ពេលអញ្ចឹងញាតិញោមចង់ស្នាក់ចង់ស្នាក់តែអ្នកទាំងពីរហ្នឹងប្តីប្រពន្ធហ្នឹងលោកមានឧបតិស័យជាមួយព្រះអមិញភាព្រះសមណៈគូបំតាំងពីអតីតជាតិមកយូរម្ល៉េះមកក៏តាំងដែរណាមានឧបតិស័យអញ្ចឹងព្រះអមិញភាហ្នឹងបញ្ជាបញ្ជាព្រះមហាមុខពលានឹងមកប្រោះព្រំអ្នកទាំងពីរហ្នឹងណាតមកទៅអត់ធ្វើព្រះអង្គពទានទៅឲ្យមកប្រោះព្រំអ្នកទាំងពីរហ្នឹងហើយមកទៅមិនឃើញនៅកន្លែងណាកន្លែងណាក៏និមន្តទៅវិញព្រោះមិនឃើញនេះហេតុឧបនិស្ស័យមិនអាចជួបប្រោះអ្នកទាំងពីរហ្នឹងតើបញ្ជាអ្នកព្រះសារីពុទ្ធទៀតណារហូតដល់ព្រះមាលាទៅទៀតបីអង្គហ្នឹងមើលមិនឃើញរកមិនឃើញទេក៏បានអហេតតែឧបនិស្ស័យមិនជួបនៅបរានឹងព្រះដែលមានទភិនក៏និមន្តមកឲ្យអង្គឯងណាដល់បើព្រះមុខអង្គឯងឃើញនឹងឃើញអ្នកទាំងពីរហ្នឹងក៏និមិត្តធ្វើតាអីសីមួយ
ង្គមមានតំបងវិញគង់លើថ្មហ្នឹងហើយសួរតាអ្នកទាំងពីរហ្នឹងមកធ្វើអ្វីហើយឯបានដល់ព្រៃមានកាយអសហើយយ៉ាងនេះហើយក៏អ្នកមិនខ្លាចអ្នកទាំងពីរហ្នឹងក៏បាក់ពាក្យថាខ្ញុំមកនេះដើម្បីចង់ស្លាប់ណាអត់មានគឺសត្វណាតាហើយណាសោះលើបីតាសត្វតាហើយចូលមកបាត់ចូលមកបាត់ហើយខ្ញុំចូលមកវាលឹងអស់ណាអញ្ចឹងក៏ព្រះដែលមានអភិយក៏បានតំណាញ់ឲ្យថាបើនៅជើងហ្នឹងនៅនោះជីវិតលោកទាំងអស់នោះគឺចង់រួមណាតាមពីកន្លែងសត្វឯកន្លែងអាម៉ាត់កន្លែងអីក៏ដោយតាមគួរនឹងព្រៀមគ្រប់បែបយ៉ាងទាំងអស់ហ្នឹងគឺនិមន្តព្រះដែលមានអភិយព្រះមហាមុខពលានទៅប្រោះទឹកប្រោះអីបំចាត់បងទូរគុតអីទាំងអស់ទូរគុតអីហ្នឹងអីអ្នកទាំងពីរហ្នឹងណាចង់ឆ្លាប់នៅញោមចាំអត់ញោមហើយញោមអត់ទេណាក៏អត់ដែរបើចាំសួរញោមនេះហ្នឹងហើយណាក៏អត់ដែរញោមហ្នឹងហើយចង់ឆ្លាប់បើចាំមកនេះញោមមើលទៅលុបទឹកទៅមុខទៅហ្នឹងហើយអីក៏អញ្ចឹងទេក៏ទៅណាតាណៃទៅតែណាអីអត់ចង់ណែហ្នឹងណាញោមមានជំងឺហ្នឹងរត់ទៅពេទ្យដែរដោយញោមនេះថាតែមិនមែនអីទៅសមាធិអីឲ្យជាបាត់ឯណាតែជំងឺហ្នឹងឯងមិនវាផងញោមអើយណាអូវាផងខ្ញុំឈឺតែការចុះអនុវាសញោមអីញោមប្រចាំអញ្ចឹងអាចចង់អាចគ្រប់គ្រប់គ្រប់អង្គគ្រប់គ្រប់គ្នាហ្នឹងតែណាចង់ស្ងាត់ឯញោមហើយណាអរពេលអញ្ចឹងទៅពលរដ្ឋអ្នកទាំងពីរប្តីប្រពន្ធនឹងមកអូចឡើងចឡើងតែតែមានភាពថាហេតុតែឧបនិស្ស័យអ្នកទាំងពីរឯងនឹងមកដល់កន្លែងទីនេះពេលស្ងាត់បន្តរវេជួយឲ្យអត់មានសក្តាមករៀងរៀងបើសារតែអ្នកនឹងមានបំមិនអាចទន់ស្លាប់បានទេមកចុកនោះគឺនៅខ្ពើអ្នកទាំងពីរនឹងឯងអបសិនដែលមកចុកនៅស្រឡាញ់មកចុកនៅរកអាអ្នកទាំងពីរហ្នឹងតាំងពីក្នុងសមុទ្រមកម្ល៉េះណាអើមិនទៅលោកតាឯងដឹងថាខ្ញុំទៅឡើងសមុទ្រតែនិយាយដល់ឡើងទៅឡើងគឺអ្នកមានបុណ្យបានដឹងនិយាយអញ្ចឹងណាញោមតើអំពីអញ្ចឹងហើយតើឥឡូវបិទចង់ស្ងាត់ទេលោកតាឲ្យមុខឲ្យថាដាបង្រៀននៅមុខវិជ្ជាតែមួយទេណាមួយហើយគឺអាចប្រសាទដល់ស្ដាប់លោកទាំងឡាយទាំងពលនៅក្នុងគុំគុណក្រៀមរបស់អ្នកទាំងនោះចុះណាឯអ្នកហ្នឹងតាំងពីកំពុងតែភ័យខ្លាចឬទៅពាក់លុយគេហ្នឹងផងញោមណាបើឡើយពេលអញ្ចឹងទៅបង្ហាត់បង្រៀនសូមឲ្យអ្នកទៅវិញចុះទៅណាទៅវិញទៅឲ្យទៅមើលអ្នកជំងឺនៅក្នុងគុំគុណក្រៀមនោះតែកំពុងតែទូរកត់ទូរកត់មានការខ្វះខាតឆ្នាំពេទ្យមានការគ្រប់បែបយ៉ាងទាំងអស់ជួយតាឡពេចឹងទៅទៅវិញទៅជួបកូនហៅថាកូនពុតរបស់សភៃតែគឺជំពាក់លឺរកកោតអីញោមណាជំពាក់រកកោតតាឡពេចឹងកូនពររបស់សភៃក៏ពុនជឿបើហៅថាអ្នកទាំងពីរនោះក៏អស់ជាបាភៀមអីព្រះតែមានភៀមក៏បានចង់សំណែងឲ្យថាកាលណាទៅលើមនុស្សម្នាក់ណាមួយដែលមានជរាចឹងមុននឹងមើលគឺឲ្យឃើញនៃតថាគតនៅលើក្បាលនោះគឺជាណាដល់ពេលអត់ហ៊ានលាញោមព្រោះអត់មានចេះអីផងតែពេលទៅមើលទៅឃើញថាគតនឹងក៏នៅពីលើក្បាលកូនចុកថៃនឹងក៏តែបោះផ្លិតជាផ្លិតឬប៉ុលចឹងមើលតែឃើញទៅពាក់តែសុភ័យនឹងឡើងសងឡើងអីរួចគ្នាឲ្យមានបាក់អ្នកទាំងពីរនោះ
ដល់ឲ្យរហូតដល់ចាយលែងអស់អ្នកភូមិអ្នកស្រុកគូនៅព្រៀងកំពុងទទួលដល់ផុតមានជំងឺគ្រប់បែបយ៉ាងទាំងអស់នោះជាទាំងអស់ញាតិញោមកាលពេលជាទាំងអស់អញ្ចឹងហើយមានប្រាក់កណ្ដុំមានច្រើនចាយមិនអស់លីងណាដល់ពេលចាយមិនអស់សរុបមកឲ្យខ្លីញាតិញោមបានពេលចឹងទៅគេកំពុងតែលោកព្រួយម៉ាច់ចោតនឹងតាមម៉ោងសាលាញ៉ាម៉ាច់ចោតនឹងតាមម៉ោងសាលាញ៉ាមករួចសកមួយអាទិត្យទៀតខ្ញុំនឹងមកជីកយកអ្នកទាំងពីរហ្នឹងអពុនក៏ទៅប្រាប់ដៃដែលក៏ទៅប្រាប់ពុនថាអញ្ចឹងចោតទៅកាលអញយើងចង់ងប់អត់ឲ្យយើងងប់តែដល់ពេលមានប្រាក់កែវកងមកយកយើងមិនកាលសំលៀកបំពាក់តាំងពីលួយកាក់ទាំងអស់រត់ដើម្បីទៅឆ្នាំមានកិច្ចការរួចជាញោមណាជីវិតរបស់មនុស្សណាមែនទេញាតិញោមអត់កិច្ចផុតទេណាអញ្ចឹងបានយល់ឲ្យព្រៃថាការស្លាប់នេះមិនមែនការអ្នកលងងបានស្លាប់អ្នកចេះបានអត់ស្លាប់ហើយការស្លាប់នេះមិនមែនកំណត់ថាតើតែអ្នកមានបានអត់ស្លាប់ណាគឺអត់មានអញ្ចឹងដែរខ្ញុំព្រោះថានៅក្នុងបណ្ដាញសង្គម Facebook គឺខ្ញុំសឹកតែជាអ្នកមានបុណ្យហើយខ្ញុំបានរួមក្នុងពេលនេះណាបើសិនតែអត់មានបុណ្យនៅក្នុងខ្លួនទេខ្ញុំគិតមើលកន្លែងណាក៏មានតែឥឡូវនេះណាមានបុណ្យធ្ងន់ណាស់ខ្ញុំបើសិនតែយើងមានលាជំងឺបាក់នឹងជួនកាលទៅគ្រោះថ្នាក់ចរាចរណ៍ក៏មានការលំទឹកក៏មានការធ្លាក់ទឹកក៏មានការអន្ទះបាញ់ក៏មានច្រើនបែបយ៉ាងណាស់ញាតិញោមហើយហេតុអីបានតែមិនតញោមដោយសារតែប៉ុនច្រើនចឹងហើយតែញាតិញោមតាំងពីអាត្មាក្រែងកណាងគុំម្ចាស់ទុកព្រះអង្គញាតិញោមអត់មានអ្វីទេមានតែតែការទៅសំលើបុណ្យកុសលឲ្យបានច្រើនតែជីវិតរបស់យើងគឺមើលមិនទៀងទេហើយញាតិញោមគុំទៅញាក់ផ្អើលគល់នៅណាណយណីអស់ញាតិញោមណាគុំញាក់អាយ៉ាងនេះគុំញាក់អាយ៉ាងនោះថាគល់ជើងបីមានបុណ្យគុំថាជើងគល់គោមានក្បាលបីមានបុណ្យជួនកាលទៅនឹងឆោតញ៉ាំងគូយកទឹកមើលយកផឹកទៀតមិនយកពីស្ងាញ់អីស្ងាញ់វិញញោមហើយទៅឆោតពេកទៅណាញោមណាជួនកាលត្រៃទុកនឹងគ្នាបញ្ជការមានការចាំងតិចតួចថាបារមីណាថាព្រះអង្គបានត្រាស់ហើយញោមក៏បានត្រាស់ដែរញោម5000ព្រះវស្សាបានព្រះតាមេត្រីបានត្រាស់ជាប្រពុតត្រង់ត្រង់នៅពុទ្ធសាសនា80000នៃសាសនាញាតិញោមណាអញ្ចឹងទេគ្នាមិនទាន់អស់កម្មរបស់គ្នានឹងបានគ្នាកើតមកអញ្ចឹងជួនកាលទៅគាត់ជួន5ឡងគ្នាទៅពុទ្ធទៀនទៅធុសុំទឹកមាត់គូសុំទឹកនោមគូមកដល់ពុទ្ធវាអត់តអញ្ចឹងណាញោមពេលដែលមានតែគ្នាព្រះអង្គទ្រង់ត្រាស់សម្ដែងមានគុណមាន48ទេណាអសេវនាតពាលយានាពុកគូមិនគួរសាបគុកនៅពុលពាលនឹងមួយបណ្ឌិតាណញ្ចៈពុកគូគួរសាបគុកនៅពុលជាបណ្ឌិតដែលមានឪពុកមានម្តាយមានជ័យមានតាមានបងមានប្អូនមានប្រសងនេះគឺជាមង្គល
ពោជាចំពោះចំណៃជាណាស់ពួកគ្រូពួកពោជាមិនថាតិចមិនថាច្រើនទេនិស្សិតជាមានគុណញាតិញោមមិនមែនដើមថ្នោតគ្នាអន្ទះបាញ់ហើយទៅបុកមកវិញស្បា5នាំគ្នាទៅអុយទូកសុំបទុយហើយញាតិញោមណាអត់មានទេញាតិញោមអត់មានទេក្នុងទីនេះញោមហើយចឹងបានតែអត់មានបទុយឡើយចឹងណាញោមចឹងវិញយើងកុំឆោតគឺយើងត្រូវតែសំនៅសេចក្តីល្អណាសំអាតដោយកាយសំអាតដោយវាចាសំអាតដោយចិត្តរបស់យើងឲ្យបានល្អគុំតើគុំសំអាតចិត្តយ៉ាងម៉េចគុំតើមានចិត្តជំនុំគុំគួនទៅអ្នកនេះគុំមានចិត្តជំនុំគុំគួនអ្នកនោះគុំទៅគុំនោះគុំគួនទៅបរានេះបរានោះក្មេងនោះក្មេងនោះវាមិនមែនជាប្រយោជន៍យើងទេរឿងដែលអត់ប្រយោជន៍យើងថាត់ចេញទៅរឿងដែលមានប្រយោជន៍យើងត្រូវយកឲ្យបានណានេះគឺជាចិត្តមួយគំនុំគំគួនបើតែហៅថាវាចានោះគឺយើងវាចាធ្វើឲ្យល្អមួយថ្ងៃមួយថ្ងៃបដៅតកូនទៅមួយថ្ងៃមួយថ្ងៃបដៅតែបុគ្គលណាដែលមិនស្ដាប់អពុម្ពម្ដាយទៅយើងជាអង្គយើងជាមីងយើងជាពូគ្រាន់តែប្រាថ្នាប៉ុណ្ណឹងនេះគឺជាជនបណ្ឌិតអញ្ញាញោមណានេះគឺជាវាចារបស់យើងគុំទៅជាគុំទៅបោកគុំទៅអវយវៈបច្ចៈវាមិនមែនទេណាទីទី1ទី2ទី3គឺហាត់កាយចិនកាយរបស់យើងនេះវាសំដៅលើហៅថាជាកាយល្អមួយតែសម្រាប់យើងគឺសម្រាប់សំពះជំរាបសួរដល់លោកជ័យលោកតាមានឪពុកមានម្ដាយជាប្រធាននេះគឺជាមាគ៌របស់យើងហើយនេះគឺជាជនបណ្ឌិតរបស់យើងហើយមិនមែនថាទៅប្រើទៅបែងគុំដើមថ្នោតតើបែងគុំឪពុកម្ដាយមិនបែងគុំមិនជំរាបសួរញាតិមិត្តឯមានមនុស្សសប្បុរសដូចគ្នាទៅបែងគុំគូជើងទួនណាជួនកាលទៅបែងគុំគូជើង5ទៅបែងគុំគូជើងស្ទឹកក្បាល3ណាខុសរឿងណាញោមខុសមែននៅព្រះដែលមានលោកព្រះអង្គទ្រង់ត្រាស់សម្ដែងអញ្ចឹងតើអ្វីដូចមាននោះនឹងអញ្ចឹងតើខ្លួនចង់ស្លាប់អត់អើអើស្លាប់ទេទៅអុយទៀនទៅអុយធូបបាន់ខ្លាំងតែកុំអើស្លាប់កុំអើស្លាប់ស្ដាប់មិនបាននាំគ្នាស្ដាយមានស្ដាយប្រាក់ស្ដាយកែវស្ដាយកងដល់ដៃគូសុរកាយគ្រប់បែបយ៉ាងទាំងអស់គឺស្ពនរត់រត់អណានមកវិញហើយយើងធ្វើស្ពនអញ្ចឹងដូចមុនអញ្ចឹងយើងធ្វើស្ពនយូរវិញណាមានឯងទីបំផុតអាជីវិតម្ដងហើយអស់បន់អស់ទោះសារហើយនៅតែសម្ដែងឆ្នាំនឹងធ្វើខ្លួនឆ្នាំនៅបណ្ដាទលីខ្ញុំគិតមែននេះដោយសារតែអីទោះដោយសារតែអង្គបំនៃអង្គកម្មរបស់មនុស្សតែទូទៅដែលបានធ្វើនៅសេចក្ដីអាក្រក់ឬក៏ល្អតាំងពីអតីតកាលមកម្ល៉េះតាទីបំផុតញាតិញោមគិតមែនបានមាសបានប្រាក់បានកែវបានកងប៉ុណ្ណឹងមិនសមនឹងបំអីទេមិនដែលធ្វើបុណ្យធ្វើទានអីទេនាំគ្នារត់ទៅវិញប្រាប់ទៅទៅកាន់ទៅរួចញោមមិនទាន់ចាប់ជាផងញោមកាត់មែននឹងអញ្ចឹងឲ្យសារដែលបានមានបានប្រាក់កែវកងបានជាព្រះសម្មាសម្ពុទ្ធប្រងទ្រង់ត្រាស់សម្ដែងហើយថាពាក្យថាប្រយោជន៍មាន3ប្រយោជន៍បច្ចុប្បន្នប្រយោជន៍អនាគតនិងប្រយោជន៍និព្វានប្រយោជន៍បច្ចុប្បន្នដូចញោមអញ្ចឹងមិនថាបសំមិនថាអបាសកអបាសិកាទីយុទីយការទេបញ្ញាបច្ចុប្បន្នគឺមាន4ទី1ឧត្តរឋានសម្បទា
មិនមែនត្រឹមតែនៅផ្ទះសំផងនេះញាតិញោមណាជឿអញ្ចឹងព្រោះមនុស្សយើងត្រូវការចង្ហាន់មនុស្សយើងត្រូវការចិញ្ចឹមអពះមិនថាយប់មិនថាថ្ងៃទេណាអញ្ចឹងប្រយោជន៍ដែលយើងខំរកបានដូចបីបានស្រាំងដូចយើងគួរគិតគួរគូរកបានហើយគុំទៅចាយអត់ប្រយោជន៍នៅក្នុងក្រៅពុទ្ធសាសនាយើងបានហើយយើងត្រូវចែករំលែកនៅក្នុងពុទ្ធសាសនារបស់យើងទី1នៅក្នុងពុទ្ធសាសនារបស់យើងគឺមានអពុទ្ធមានម្ដាយមានបងមានអូនអញ្ចឹងតែយើងគួរលះបង់ឲ្យទានរបស់យើងនេះជាប្រយោជន៍ទី1តើដល់ពេលប្រយោជន៍ទី2ហៅថាអរិយសម្បទានោះគឺយើងត្រូវចេះបែងចែកពេលដែលយើងត្រូវលះបង់ពេលណាពេលដែលយើងត្រូវចាយពេលណាទៀតតើដល់ពេលយើងខំរកអត់អនិច្ចខ្លួនយោយើងគាត់អត់អនិច្ចអនិច្ចខ្លួនទេណាខំរកអង្គុយខំរកតែថ្ងៃតកែថាឲ្យដូចស្កែដូចស្មៅក៏នៅតែខំប្រឹងរកដល់ដល់ពេលបានប្រាក់ខែមកតោះយើងណាទឹកទៀងអង្គុយមកប្រពន្ធខំចាំអូយចាំបងអញទៅណាបងអញអឺដល់អស់លុយលីងបាក់លុយអូនអើយបែកកាំងម៉ូតូនិយាយពីកំហុសទៀតហើយអញ្ចឹងយើងចាយយើងអាណិតខ្លួនឯងខំប្រឹងរកពីយប់ដល់ថ្ងៃហើយយើងចេះចាយរំលែកទៅណាយើងខំសម្លាញ់ផងសម្លាញ់អូនសម្លាញ់កូនបញ្ញាពុនតាំងពីតាមកពីមុនណាអូនរកពីបានហើយចេះចាយពីវិលទៅនេះគឺជាអរិយសម្បទាទី3កលយានិមិត្តតាអញ្ចឹងយើងតែគួរសែគួរមិត្តនឹងមិត្តពេលណាដែលមិត្តល្អណាអញ្ចឹងយុមិត្តនឹងគឺមានតែឪពុកម្ដាយយើងតែដែលល្អនោះណាអត់មានការវិមេតាយើងទេយ៉ាងណាមិញញញោមឪពុកម្ដាយតែជាអ្នកបង្កើតឲ្យយើងនោះដូចជាអបាសិកាជាអាចមុននឹងគាត់ឆ្នាំទៅនោះគាត់ធ្វើសេចក្តីទុកច្រើនទុកប្រការណាស់ទំលំឲ្យយើងបានពេលនេះណាអញ្ចឹងសេចក្តីទុករបស់គាត់នឹងចង់ឲ្យតែកូនបានសុខទេចង់ឲ្យតែកូនបាននៅសេចក្តីចម្រើនដល់ទៅពេលទីបំផុតខ្ញុំកាត់មកមានយកអីទៅតាមអត់ញញោមហើយញោមមានយកអីទៅតាមអត់ដល់ឡងហ្នឹងអត់អានលីងកសោទៀងនេះធ្វើដើម្បីកូនក៏មិនអាចយកទៅបានដែរណាអានសេចក្តីស្រឡាញ់កូនចង់ឲ្យកូនបានសុខចង់ឲ្យកូនមានមុខចង់ឲ្យកូនមានមាត់ចង់ឲ្យកូនជីកមានឡានជីកទោះតែយ៉ាងណាក៏លោកបីត្រូវសម្បត្តិដែរហេតុតែស្រឡាញ់កូនទីបំផុតទៅអត់មានអីទេមានតែកូនវិច្ឆនៅជាឆ្អឹងមួយកញ្ចក់ឲ្យកូនបានមើលទេញញុំណាអញ្ចឹងហើយគឺយើងអ្វីក៏ដោយគឺយើងត្រូវសេពគប់នូវមិត្តល្អល្អដែលជាឲ្យប្រយោជន៍ដល់យើងអេជាអើយនៅសេចក្តីបញ្ញាចតមៀងគូលរោតំដល់យើងយ៉ាងណាមិញក៏ដោយទូជាឪពុកម្ដាយខំស្គងត្រង់ណាត្រង់ណាក៏ដោយក៏បងមិនអាចលះបង់តែពាក្យបរិបូរណនេះថាកាត់ទឹកមិនដាច់ហ្នឹងញោមកាត់ទឹកមិនដាច់ទេណាទូជាគាត់យ៉ាងណាយ៉ាងណាក៏ដោយក៏គាត់នៅតែកូនស្រឡាញ់ដែរនៅតែស្រឡាញ់កូនគ្រប់គ្រប់គ្នាមិនថាញោមអាត្មាមិនថាញាតិញោមជាពុទ្ធបរិស័ទទេណាទាំងទីបំផុតញោមកាត់មើលណាមានតែធានតិចទៀតនោះពោលជា
តែពេលពូជាមានអីញញោមមានតែស្អងហ្នឹងអីស្អងហ្នឹងកាលណាបញ្ញាញោមស្រឡាញ់ទៅរកអានទៅដាក់ពីនឹងការប្រណបណ្ឌិកាក៏រូបគាត់ថ្ងៃមានអីទៅចាំជួនកាលទៅទីងធៀបដាក់មកមកតែប៉ុណ្ណឹងហើយគិតយ៉ាងណាញញោមណាអត់មានអ្វីតបស្នងសងគុណដល់គាត់បានទេណាអញ្ចឹងមិត្តភ័ក្តិអ្វីក៏ដោយក៏ស្រឡាញ់យ៉ាងណាក៏មិនស្មានៅជុំបណ្ឌិតឬឪពុកម្ដាយយើងដែរណាដោយសារគាត់តែមានសង្ឃាធម៌អធិគុណមានឧបការៈគុណមានសង្ឃាធម៌មាន3យ៉ាងនេះទើបថាតាមេត្តាបៃតាស្រឡាញ់កូនញាតិញោមអនុមោទនេណាអញ្ចឹងគឺទី3គឺមិត្តនៃការយើងសាកគប់នេះគឺសាកនៅលើល្អល្អដែលអត់បញ្ចោយដល់យើងទី4គឺសមាជិកមេត្តាភាពជាអ្នកស្មារតីចឹងយើងកុំប្រកាន់អ្នកនេះយើងកុំប្រកាន់អ្នកនោះអ្នកនោះក្រអ្នកនោះមានអត់មានជាផុតដល់សេចក្តីខ្លាំងទេញាតិញោមកាលណាបញ្ញាញោមទៅសាកតែអ្នកមានណាបានន័យថាអ្នកមានអត់ឆ្នាំទេណាខុសហើយញាតិញោមណាខុសហើយយ៉ាងណាមិញញោមមិនបានឃើញចាក់ស្ដែងអាត្មាឃើញចាក់ស្ដែងញាតិញោមអាយដំជាឈ្មោះអីជាញោមព្រះសង្ឃមិញអាត្មាទៅបញ្ជូននោះគឺគាត់ឡើងអន្តកថាថាទីប្រសាសំដេចបណ្ដាជោរសានឹងអានជីវប្រវត្តិអញ្ចឹងត្រង់តែបានទុំញាតិញោមថាជុកបានទុំអាត្មាបានគាត់នាងសោយអីថាញោមញោមនៅអត់ស្អាតបើបដាក់ហើយអីឲ្យសោយទៅតែជុកបានទុំទៅក៏គាត់ថាអត់ស្រួលទេវិញមកធីនមកញោមនៅមិត្តនឹងមកនៅវាបាក់ទាំងគាត់ជីកខ្លួនសុទ្ធតែអង្គរៈទៅវិញមានអរានពេកទេអញ្ចឹងជីវិតរបស់យើងវាមិនអាចនៃការកំណត់ខ្លួនបានទេញាតិញោមណាមិនអាចកំណត់ខ្លួនបានទេអញ្ចឹងគឺថាយើងគឺស្រឡាញ់យើងជាមនុស្សអត់មានអ្វីត្រូវការបង្កាន់គ្នាទេណាមិនមែនថានោះមិនអាចជាសត្វអីផ្សេងទេមិនមែនយើងជាយើងកុំបង្កាន់វណ្ណៈនេះកុំបង្កាន់មនុស្សវណ្ណៈនេះវណ្ណៈនោះយ៉ាងណាមិញការនៅសេចក្តីឆ្នាំនេះដែលប៉ះពាល់លើគ្រួសារណាគ្រួសារនោះឯងតែមានការសង្វេគមានការតក់ណត់រំភើបក្នុងពេលដែលឪពុកម្ដាយចិញ្ចឹមបីបាច់ថែរក្សាតាំងពីតូចយ៉ាងណាមិញដូចជាក្នុងពេលនេះដោយបងប្រុសបងស្រីញឹកវាន់ជាប្រធានអញ្ចឹងទៅតែមាននៅសេចក្តីតក់ឆ្លត់រំភើបណាស់ថាឪពុកម្ដាយចិញ្ចឹមតាំងពីតូចរហូតមកដល់មានគ្រួសារហើយមានកូនចៅហើយតែអញ្ចឹងគាត់បានខំព្រៀងចាក់លោកឯងទៅគាត់តែងអាណិតអាក្រមានសេចក្តីទុកសង្វេគជាខ្លាំងណាស់មានសេចក្តីសង្វេគទុកជាខ្លាំងដោយសារតែឪពុកម្ដាយបានប្រាប់ពាក្យនៅល្អល្អឲ្យកូនមែនហើយញោមញោមមានប្រាប់ហើយញោមបានតែអត់ប្រាប់ញោមទៅអាសួរអត់ងាត់គាត់ប្រាប់ហើយញោមមានឪពុកម្ដាយមិនដែលឲ្យកូនធ្វើអាក្រក់ទេតែឯងឲ្យនៅសេចក្តីល្អជារៀងរាល់ថ្ងៃយ៉ាងណាមិញឪពុកម្ដាយញាតិញោមទុកទូជារុក្ខជាតិមួយដែលហៅថាអង្គឈើណាតាំងឈើតាំងឈើញោមគិតមើលតាំងឈើអ្វីក៏ដោយឲ្យតែមានក្តៅទៅជ្រោកនៅកន្លែងនោះជាមនុស្សដល់ជាមួយមិនបានប្រាក់ជើងទេក៏ប៉ុន្តែជាមនុស្សជាមួយដែលយើង
ចឹងនៅក្នុងពេលនេះដូចជាអត់តាមជើងមួយទៅហើយចឹងទេយើងគូអនុយអធមទៅតាមពុទ្ធការីដែលមានអបាយសិកាជាណាជាប្រធានឯគាត់ខំបីបាច់ថែរក្សាមានមេត្តាករុណាមុទិតាឧបេក្ខាមានអធិគុណមានសង្ឃៈធម៌មានឧបការគុណយើងទាំងអស់នេះចឹងទេសូមអញ្ញាតយោសាធុសប្បុរសប្រុសស្រីទាំងអស់គូពិចារណាឡើងវិញដើម្បីជប់ទៅសេចក្តីសុខដើម្បីជប់នៅសេចក្តីចម្រើនចឹងយើងបានឃើញហើយថាជីវិតរបស់យើងនេះមិនមែនដោយអបាយការជាណាមួយទេគឺមាននៅសេចក្តីខ្លះនៅខាងចុងបំផុតគ្រប់គ្រប់ប្រាណយ៉ាងណាមិញព្រះធម្មយុធព្រះអង្គទ្រង់ត្រាស់សម្ដែងហើយថាសត្វពីសត្វតាមរណសន្តិមរណន្តេហេជីវិតាយថាកម្មកមេសន្តិពុញ្ញបាបបលោបគាមនិរយាងបាបកម្មន្តាពុញ្ញកម្មចាត់សោកតាសត្វទាំងឡាយទៀងតែនឹងស្ដាប់គ្រប់គ្រប់គ្នាព្រោះថាជីវិតរបស់សត្វទាំងឡាយសត្វតាមានសេចក្តីស្លាប់នៅខាងចុងបំផុតគ្រប់គ្រប់ប្រាណមួយយ៉ាងទៀតសត្វទាំងឡាយរមែងកាន់យកទៅផលផលផលបាបផែននឹងទៅតាមយថាកម្មគឺទៅតាមគួរដល់អំពើល្អនិងអាក្រក់ណាអ្នកដែលបានធ្វើបាបរមែងចាស់ទៅសោយនៅក្នុងនរកចំណែកអ្នកបានទៅសំនៅផលរមែងបានទៅកាន់ក្នុងសុគតិភពអនុមោទនាសាទៀងមានបែកទឹកជាវិញ្ញាណរបស់អរហង្សជាវិញ្ញាណការបញ្ញាដឹងសង្ខារមិនទៀងទាំងសត្វតែពួកអនិច្ចំស្លាប់គ្រប់គ្នាគ្មានទំនេររកស៊ីត្រកទាំងឡាយចាលរអាយទុបអាយគេខ្លួនស្លាប់តតទេគ្មានអ្វីសោះមានតែសម្ពុតឆ្នាំគេរំជាប់នៅអំបងមានប្រាក់ទាំងអស់ទុបអាយអ្នកនៅខាងក្រោយហើយពេលគួរគិតគន់រកត្រប់ធំកុំស្មានគៀនសង្វាតសើនឹងទៀនឲ្យទៅទំដល់ខ្លួននៅសល់ទាំងលេបាញាតិកាប្រពន្ធកូនរកស៊ីប៉ុនបាញ់ជូនទៅខាងក្រោយជាម្ដងម្ដងមិនដឹងបានប៉ុន្មានបើខ្លួនប្រារព្ធចំណងបានអ្នកម្ដងម្ដងបានត្រង់តងត្រាយតិកេធ្វើឲ្យអនុមោទនាទុសានតវោអស់លោកអ្នកសាធុសពរប្រុសស្រីទាំងអស់ដែលជាសម័យតាមទានប្រៀនតាមផលញាតិញោមសាធុសពរប្រុសស្រីទាំងអស់នៅភូមិតមលញាតិញោមជពុទ្ធបរិស័ទទាំងអស់នៅក្នុងបណ្ដាញសង្គម Facebook ទាំងមូលត្រង់ទាំងទេវតាសិទ្ធិទាំង8ទាំងអស់ព្រះទីស្នាដល់អង្គញោមកណាតមកភាពសំដែងផ្លែនៅព្រះធម៌អំពីបុណ្យជាបណកិតអនិច្ចំទុក្ខអនត្តានៅក្នុងវិរៈកានេះសន្និមត្តតាមបញ្ចប់តែមិនបញ្ចប់សូមអោយមហាពុទ្ធសានិកាឡើងអំពីអរោជនៈតមីតាមទានវិធានតាមបុណ្យញោមជាពុទ្ធបរិស័ទទាំងអស់តែបានជួយមកពីទីចិត្តនិងទីឆ្ងាយរួមនៅបុណ្យក្នុងទីអខាននៅភូមិតមលទាំងមូលនេះព្រះសូមគុណបុសាទាំងអស់នេះឧទ្ទិសមហាបុសាដែលបពការីជនរបស់ញាតិញោមជាពុទ្ធបរិស័ទដែលបានគ្នាចាកលោកនេះទៅលោកខាងមុខអស់ជាយូរហើយក្តីឬក៏ថ្មីថ្មីនេះក្តីតាំងពីសតវត្សទី1រហូតមកនាបច្ចុប្បន្ននេះតាំងពី3ឆ្នាំ8ខែ20ថ្ងៃត
តាំងពីដូនជីតាញាតិកាទាំង7សំណាងទាំងអស់ទាំងមានមធេរានុថេរៈទុព្រះអង្គត្រៃសង្ឃតាមតាណានុក្រមទាំងអស់មានឧបាសកឧបាសិកាទូទាំងប្រជាជាតិកម្ពុជាទាំងមូលដែលបានអនិច្ចធម៌ទៅដែលបានជាចាស់រូបនេះទៅទទួលគុណកុសលទាំងអស់នេះឲ្យបាននៅសេចក្តីសុខនិងសេចក្តីចម្រើនគ្រប់ពេលគ្រប់ពលាកុំឲ្យអាខានឡើយកាលណាបានទទួលនៅមហាកុសលដល់ជាសម័យតាមទៀនប្រធានតាមប៉ុនឲ្យមានឧបាសិកាជាណាត់តែជាប្រធានក្នុងវិធីឱកាសនេះក៏បានសេចក្តីសុខសេចក្តីចម្រើនក៏សូមបាយបាយក្រោយឲ្យពរតកូនចៅពុទ្ធពរទាំងឡាយគ្រប់ប្រការគឺអាយុវណ្ណៈសុខៈបលៈនិងសមត្ថ3សមត្ថមនុស្ស1សមត្ថទេវតា1និងសមត្ថព្រះនិព្វាន1តាមតំពួររបស់ញាតិយោបត្រាទៅចោះនៅមជ្ឈានទីក៏សូមឲ្យមាននៅព្រះតនាងអមរាមានបញ្ញាដែលព្រះមហាសត្វចិត្តគ្រប់គុំមុតដោយព្រះអនន្តមានបញ្ញាគ្រប់គ្រាន់នៃព្រះមហាមោគលាថាបកាយចិត្តណាស់ណាទៅទៀតក៏សូមឲ្យកណាគ្រប់ម្ចាស់ទុត្រអង្គនិងញាតិញោមជាពុទ្ធបរិស័ទសម័យតាមទានប្រទានតាមផលដែលបានចូលរួមនៅក្នុងកម្មវិធីបុណ្យជាបណ្ណាកិច្ចនេះឲ្យមានមានព្រះរាជានុគមហាសថីមានអាយុ120ដោយពលាវសាខាហើយបកាយជាណានៈបសុមអជុតតែនៅសេចក្តីសុខនិងសេចក្តីចំណានទន់ព្រះសាមេត្រីគ្រប់គ្រប់ជាអនុរជនីអញ្ចឹងសមតារីឯវធម៌ទេសនាដល់ខ្ញុំកណាមកភាពសំដែងនៅក្នុងវិលឧបានិសនមតែបញ្ចប់តែបណ្ណអាយអេវាំងNo, bye.